ចាប់ខាត់ខ្លួនមនុស្សប្រាំនាក់ដែលរួមមានទាំងជនជាតិវៀតណាមពីរនាក់ផងដែរនោះគឺលួចចូលមកកាត់ឈើក្នុងតំបន់ព្រៃការពារខេត្តមណ្ឌលគិរីមានចំនួនមនុស្សចំនួនប្រាំនាក់ដែលក្នុងនោះរួមមានទាំងជនជាតិវៀតណាមចំនួនពីរនាក់ផងដែរត្រូវបានសមត្ថកិច្ចចម្រុះខេត្តចាប់ខាត់ខ្លួនបន្ទាប់ពីពួកគេធ្វើសកម្មភាពកាប់និងដឹកជញ្ជូនឈើប្រណិតនៅក្នុងព្រៃតំបន់ការពារ ប្រតិបត្តិការចុះបង្ក្រាបនេះបានធ្វើឡើងនៅយប់ថ្ងៃទី9ឈិនចូលថ្ងៃទី10ខែធ្នូនេះនៅចំណុចភូមិចកចាឃុំស្រែឈូកស្រុកកៅសីមាខេត្តមណ្ឌលគិរីប្រធានអភិរក្សជីវៈចម្រុះសីមាលោកមៀកវុធីបានឲ្យដឹងថាក្នុងប្រតិបត្តិការចុះបង្ក្រាបនេះមានការចូលរួមនិងសម្របសម្រួលពីលោកប្រារិទ្ធអញ្ញារងអមសាលាដំបងខេត្តមណ្ឌលគិរី នឹងកម្លាំងចម្រុះមានដូចជានគរបាលប្រចាំបលមើសេដ្ឋកិច្ចក្រសួងនគរបាលស្រុកកៅសីមានិងកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលមានលោកស្វាយសវណ្ណាប្រធានក្តាប់រួមកងរាជអាវុធហត្ថខេត្តកងរាជអាវុធហត្ថលើផ្ទៃប្រទេសផងដែរនៅក្នុងការជួបបង្ក្រាបនេះសមត្ថកិច្ចរឹបអូសបានដូចជារថយន្តកែច្នៃម៉ាក់អ៊ីហ្វាដែលដឹកឈើជាជ្រុងប្រភេទសក្រមមានចំនួន12ដុំនិងត្រាក់ទ័រដឹកឈើឡើងជ្រុង ប្រភេទសក្រមចំនួន12ដុំបច្ចុប្បន្ននេះសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនជនល្មើសទុកនៅឯអធិការដ្ឋានកងរាជអាវុធហត្ថនគរបាលស្រុកកៅសីមាដើម្បីកសាងសំណុំរឿងចាត់ការទៅតាមផ្លូវច្បាប់